ជំរាបសួរប្រិយមិត្តសូមស្វាគមន៍មកកាន់ Channel Mr. KH តើប្រិមិត្តទាំងអស់គ្នាចូលចិត្តភាពច្នៃប្រឌិតដែរឬទេភាពច្នៃប្រឌិតគឺជាការបង្កើតឡើងនៅគំនិតរបស់យើងផ្ទាល់តែម្ដងហើយនៅខាងក្រោមនេះគឺជាការច្នៃប្រឌិតជាមួយនឹងកង់ដែលគ្រាន់តែឃើញភ្លាមគឺអារើតែម្ដងដោយការច្នៃប្រឌិតទាំងអស់នោះគឺវាពិតជាប្លែកប្លែកស៊ីអារម្មណ៍ខ្លាំងណាស់ដែលសម្បីតែគិតក៏យើងមិនធ្លាប់គិតដល់ផងហើយក៏សូមសរសើរការគិតរបស់ពួកគាត់ ដែលបង្កើតនៅភាពច្នៃប្រឌិតដ៏គួរឲ្យអស់សំណើចដែលគ្រាន់តែឃើញហើយគឺចង់សើចហើយសើចទៀតកុំឲ្យខាតពេលយូរទៅទស្សនាទាំងអស់គ្នាតែមុននឹងទស្សនាសូមកុំភ្លេចចុច Subscribe ឲ្យម្នាក់មួយមកលំដាប់ទី 5 ជីះបែរចំហៀងតើលោកអ្នកធុញទ្រាន់នឹងការជីះបែរទៅមុខត្រង់មែនទេនេះគឺជាការច្នៃប្រឌិតមួយយ៉ាងប្លែកភ្នែកបំផុតដែលយើងអាចជីះបែរមុខចំហៀងប៉ុន្តែកង់របស់យើងទៅមុខកង់នេះងាយស្រួលបំផុតសម្រាប់អ្នកដែលចូលចិត្តជីះផងជជែកគ្នាផងដោយចង្កូតរបស់វាយើងអាចបត់បានទាំងមុខទាំងក្រោយវាគឺជាការច្នៃប្រឌិតមួយដែលធ្វើឲ្យអ្នកដទៃទៀតឃើញហើយគឺចាប់អារម្មណ៍តែម្ដង ហើយក៏គ្មានក្រុមហ៊ុនណាអាចផលិតបានដែរប៉ុន្តែនៅពេលដែលលោកអ្នកជិះកង់មួយនេះសូមយកកាសដាក់ត្រចៀកហើយបើកចម្រៀងឲ្យលឺលឺផងបើមិនដូច្នោះទេវាអាចលឺសំឡេងអ្នកដទៃដែលឃើញកង់នេះហើយលន់មាត់ថាកង់មួយនេះគឺជាការច្នៃប្រឌិតរបស់លោកពូម្នាក់តែគ្មានអ្នកណាម្នាក់ដឹងថាគាត់នោះប្រុសឬក៏ស្រីនោះទេ លំដាប់ទី 4 លាក់ចង្កូតតើលោកអ្នកធុញទ្រាន់ជាមួយនឹងផ្នែកខាងមុខរបស់កង់មែនដែរឬទេហើយការច្នៃប្រឌិតមួយនេះអាចជួយលោកអ្នកបានគ្រាន់តែឃើញភ្លាមអស់បញ្ហាឬអង្កែតែម្ដងនិយាយនេះមិនមែនយកកង់ទៅកក់សក់នោះទេប៉ុន្តែលោកអ្នកអាចជិះកង់មិនដើរកក់សក់ជាមួយនឹងសាប៊ូវីសូបានដែរបានពិតជាចំណេញពេលវេលាខ្លាំងណាស់ដោយចង្កូតរបស់វា យើងអាចប្រើដៃក៏បានប្រើជើងក៏បានដែរពិតជាកំពុងអ្នកច្នៃប្រឌិតពិតមែនបើសិនជាលោកអ្នកពេញចិត្តអាចរកទិញបាននៅផ្ទះពូឈឹមលក់ទឹកថ្នោតជូរុកកៃឡាកាស លំដាប់ទី 3 កង់ពង 2 បើសិនជាលោកអ្នកចង់ឲ្យកង់របស់លោកអ្នក មានកម្លាំងស្ទុះខ្លាំងដូចជាឡានប៉ុងពីរនោះលោកអ្នកអាចធ្វើដូចគាត់បានហើយវាក៏ជួយលោកអ្នកឲ្យឡើងសាច់ដុំដៃនិងសាច់ដុំគូទផងដែរវាគឺជាការច្នៃប្រឌិតមួយដែលធ្វើឲ្យលោកអ្នកមានអារម្មណ៍ថាចម្លែកខ្លាំងបំផុតនៅពេលដែលបានជិះវាដូចជាឡើងឋានសួគ៌អញ្ចឹងនេះគឺជាការច្នៃប្រឌិតនិងការរួមគំនិតឡើងពីក្រុមអ្នកដែលជិះកង់ដោះស្លែវាជួយឲ្យរាងកាយរបស់លោកអ្នកមាំមួននិងមានសុខភាពល្អ នៅពេលដែលបានជិះកង់មួយនេះព្រោះវាមានចលនាទាំងអស់តែម្ដងលើកលែងតែកន្លែងមួយនោះទេកុំគិតអីប្រេះផ្ដាសណាលំដាប់ទី 2 កង់ទ្រនាប់ជើងវាគឺជាការច្នៃម៉ូដមួយដែលគ្មាននរណាម្នាក់អាចនឹកឃើញដោយគាត់សោះដោយគាត់សុខចិត្តចំណាយលុយជាច្រើនដើម្បីទិញស្បែកជើងច្រើនគូមកពាក់ឲ្យកង់តែមើលទៅគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ ប៉ុន្តែបើសិនជាយើងទិញស្បែកជើងថ្លៃវិញស្បែកជើងមួយគូអាចមានតម្លៃថ្លៃជាងកង់ទៅទៀតដូច្នេះហើយបើសិនជាលោកអ្នកចង់ច្នៃប្រឌិតដូចគាត់គួរតែសន្សំលុយទុកឲ្យច្រើនសិនទៅបើមិនដូច្នោះទេប្រយ័ត្នបាយកកទឹកអ៊ីវលំដាប់ទី 1 កង់បត់បានវាគឺជាគំនិតច្នៃប្រឌិតមួយដែលអាចឲ្យយើងមានភាពងាយស្រួលក្នុងការយកកង់ទៅតាមខ្លួនដោយមិនអស់ថ្លៃផ្ញើសូម្បីតែ 100 រៀលនោះទេហើយក៏មិនមានហានិភ័យក្នុងការបាត់នោះដែរវាត្រូវបានបង្កើតឡើងដោយអ្នកដែលតែងតែបាត់កង់ច្រើនដងដូច្នេះហើយគេចង់យកឈ្នះចិត្តចោលទើបគេផលិតកង់នេះឡើងនៅពេលដែលលោកចោលបានឃើញហើយប្រកាសជាតរតម្រេះជាមិនខាន លោកអ្នកអាចយកវាទៅតាមខ្លួនគ្រប់ទីកន្លែងដែលលោកអ្នកចង់យកទៅព្រោះវាមានទម្ងន់ស្រាលដោយការផលិតវាគឺផលិតចេញពីដីអេណុក
សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូពីដើមដល់ចប់សូមអរគុណប្រិមិត្តដែលស្រឡាញ់គាំទ្រនៅវីដេអូរបស់ Mr. KH បើសិនជាលោកអ្នកគាំទ្រសូមកុំភ្លេចចុចពាក្យ Subscribe និងរូបសញ្ញាកណ្ដឹងផងណាសូមអរគុណជួបជាមួយខ្ញុំបាទ Mr. KH នៅវីដេអូបន្ទាប់ Goodbye